โอเคសួស្តីបងប្អូនទាំងនេះសូមស្វាគមន៍មកកាន់ Channel KH Money Online អូខេនៅថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីមួយទៀតដែលចង់ចែកចំលែកបងប្អូនទាំងនេះរកលុយជាមួយនឹងកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយកម្មវិធីមួយហ្នឹងគឺកម្មវិធីមួយនេះដែលខ្ញុំគូសហ្នឹងអូខេណែកម្មវិធីហ្នឹងគឺរកលុយចូលលើណាចូល PayPal អូខេណែកម្មវិធីហ្នឹងងាយស្រួលទេតើឥឡូវកុំឲ្យខាត់ពេលយូរចូលទៅក្នុងកម្មវិធីរបស់អ្នកនេះព្រោះកម្មវិធីថ្មីហើយខ្ញុំទៅបានដំឡើងវិញខ្ញុំអត់ទាន់បានចូលទៅក្នុងកម្មវិធីនឹងទេអូខេហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនអ្នកនេះចូលទៅកាន់ Play Store ពុកម៉ែបងប្អូនអ្នកនេះសូម search ឈ្មោះនេះទៅឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងក៏បានដែរអូខេហ្នឹងហើយអញ្ចឹងគឺពុកម៉ែបងប្អូនអ្នកនេះសូមវាឈ្មោះនឹងទៅអូខេអញ្ចឹងសម្រាប់សមាជិកថ្មីដែលគាត់ដែលបានចូលមើលអញ្ចឹងគាត់អត់បានអត់ទាន់បានចូល Subscribe អូខេកុំភ្លេចចូល Subscribe នៅក្នុង Channel ខ្ញុំអ្នកមួយហោះហើយកុំភ្លេចជួយ Like អ្នកមួយហោះអូខេហ្នឹងហើយតើឥឡូវយើងចូលទៅក្នុងកម្មវិធីនឹងបងប្អូនតើគេលេងមិនអូខេកម្មវិធីហ្នឹងគឺខ្ញុំថ្មីដែរទេតើឥឡូវខ្ញុំធ្វើការចូលអូខេចុចតាមគេហ្នឹងទៅអូខេនេះគឺគេដាក់ PayPal $10អូខេ$10បានឲ្យដកបានហ្នឹងហើយតើឥឡូវយើងចុចអូខេពាក្យខាងក្រោមហ្នឹងទៅយើងដូចកន្លែងនេះដូចទទួលបាន10សេនអ្នកទាំងអស់គ្នាអូខេយើងទទួលបាន10សេនអ្នកទាំងអស់គ្នាយើងនៃការចូលមើលដំបូងអូខេតើឥឡូវយើងធ្វើការបាញ់ទៅធ្វើការចឹងទៅបបអូខេខ្ញុំបាន15សែនសំខាន់អ្នកទាំងអស់គ្នាត្រូវបាញ់ឲ្យចំលុយឃើញលុយមិញខ្ញុំបានទេហាមបាញ់ឲ្យត្រូវដាវគ្នាឯងត្រូវដាវគ្នាឯងគឺយើងអត់ទទួលបានលុយឯងបាន10សេនទៀតគុណនឹងនេះ20សេនដែរអូខេបាន5សេនទៀត10នេះស្រួលអ្នកទាំងអស់គ្នាព្រោះធ្វើការចុចបាញ់ហ្នឹងទៅដើម្បីបំបែកដុំឈើហ្នឹងអូខេ10សេនទៀតឯងអ្នកទាំងអស់គ្នាអ្នកនេះស្ដាយមែនឥឡូវយើងធ្វើការមើលពាណិជ្ជកម្មទីអ្នកនេះស្ដាយលុយមិញមិញនេះបាន20សេនហើយទេតើបើសិនជាអ្នកមានពេលលេងច្រើនគឺអាចរកលុយនៅក្នុងនឹងបានអយទៅអ្នកមានពេលច្រើនអាចរកលុយបានច្រើនអូខេខ្ញុំបាន50សេនហើយនេះស្រួលហើយយើងអាចរកលុយបានលឿនទៀតអ្នកនរគ្នាលឿនចូលពេផាហ្នឹងហើយនេះទៅមានប្រូប្រយច្រើនគាត់សនុំពើខ្ញុំបង្កើតពេផាគាត់ចឹងណាអញ្ចឹងបើសិនជាមានអាចឆាតចូលទៅ
ក្នុង Facebook របស់ខ្ញុំបាននិយាយទៅព្រោះខ្ញុំដំបូងខ្ញុំឲ្យគាត់បង្កើតខ្លួនឯងអញ្ចឹងតែគាត់ថាគាត់អត់ចេះបង្កើតហ្នឹងហើយឥឡូវខ្ញុំធ្វើការលេងតែប៉ុណ្្នឹងទេសម្រាប់ពុកម៉ែបងប្អូនអ្នកនេះហ្នឹងហើយគឺមានតែប៉ុណ្្នឹងទេសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាហ្នឹងគឺកម្មវិធីហ្នឹងអត់ងាយងាយទេគឺមានតែប៉ុណ្្នឹងនេះគឺអីនេះអូនៅនេះមួយទៀតពុកម៉ែបងប្អូនទាំងគ្នាហើយនេះកោកាតពុកម៉ែបងប្អូនទាំងគ្នាកោកាតដើម្បីឈ្នះរង្វាន់ហើយអូខេបើសិនជានេះអីនេះខ្ញុំប្រាប់ពុកម៉ែដុំនេះចឹងដុំនេះបាន3គឺយើងទូបានលុយនេះហើយតែវាមិនងាយពុកម៉ែបងប្អូនអ្នកនេះវាមិនងាយបានតែបើបន្ទុកខាងក្រោមនេះបានអូខេហ្នឹងហើយយើងធ្វើការកោកាត់ទីក៏បានហើយពុកម៉ែបងប្អូនអ្នកនេះឃើញយើងអាចលេងហ្គេមនឹងបានថែមទៀតអូខេអត់បានទេបាន12ទេហើយបានវត្ថុបានច្រើនហើយនេះបានកាក់នេះស្វាតមាននេះគឺយើងអាចលេងបានមកកណ្ដាលអ្នកនរទាំងអស់នេះអាចលេងតាមនឹងទៅអាចលេងក្នុងនឹងបានហើយកន្លែងនេះគឺយើងអឺ play វាទៅឃើញ play ទៅវានឹងទូបានលុយអូខេយើងទូបាន1000នេះទៀតនេះគេកំណត់ឲ្យ10ដងអ្នកនរទាំងអស់នេះអ្នកគេកំណត់ឡើងអ្នក10ដងអញ្ចឹងអ្នកនរអស់គ្នាធ្វើការលេងទៅសិនអ្នកមានពេលច្រើនអាចលេងបានច្រើនអូខេដូចខ្ញុំបានប្រាចុចកន្លែងសញ្ញាលុយចុចលេងលុយនេះឡើងហ្នឹងទៅបានអាចចេញកន្លែងលេងមិញបានអូខេគឺវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់ការចែករំលែកអូខេបើសិនជាអ្នកថ្មីអត់ទាន់បានចូល subscribe កុំភ្លេចជួយ subscribe ហើយដាក់សញ្ញាកណ្ដឹងហើយជួយ like អ្នកមួយដើម្បីទទួលបានវីដេអូដែលថ្មីថ្មីពី channel KH Money Online អូខេជួបគ្នានៅវីដេអូក្រោយ